សូមអញ្ជើញពុទ្ធបរិស័ទតាំងចិត្តជាឯកតារម្មណ៍ដើម្បីចំពោះប្រពនៃបទនមស្ការថ្វាយបង្គំព្រះដើម្បីសុំសេចក្តីសុខចម្រើន ជាពិសេសគឺសត្វទាំងឡាយណាដែលមានឧបនិស្ស័យក្នុងការប្រារព្ធដើម្បីរំលឹកគុណដល់គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជារៀងរាល់ថ្ងៃតែងតែទទួលនូវសេចក្តីចម្រើនទាំងសេចក្តីសុខទាំងសុវត្ថិភាពព្រមទាំងមានកម្លាំងពលំមមួននិងមានកម្លាំងបញ្ញាគ្រប់គ្រប់កាលគ្រប់ជាតិជាពិសេសគឺបានរំលឹកនៅគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដូចជាបានរំលឹកនៅសេចក្តីសុខសម្រាប់ក្នុងខ្លួនជារៀងរាល់ថ្ងៃជាងដែរហើយដូច្នេះហើយសូមពុទ្ធបរិស័ទទាំងអស់ចូលរួមធ្វើបទនមស្ការប្រតនត្រ័យដូចតទៅសូមថ្វាយបង្គំព្រះសម្ពុទ្ធប្រសើរបំផុតក្នុងលោកាជាគ្រូនៃមនុស្សនិងទេវតាត្រង់ត្រាទេសនាប្រដៅសានចង់អល់អយដើមផ្លូវកណ្ដាលមាគាត្រកាលអាយកំចានតុងបីចង្រៃអើយខ្ចាយបាត់អាយកានសង្សារតុងបានសាសនាព្រះអង្គនៅសំថ្ងៃសានមាននិស័យពីបុរាណប្រឹងរៀនប្រឹងស្ដាំចេះចាំបានកាន់តាមលំអានបានក្តីសុខអិនមានសុខណាស្មើក្តីស្ងំបែងចំត្រឹមសងឃ្លានចាកទុកតាំងពីលោកនេះតទៅមុខក្តីសុខនឹងមានព្រោះធម៌ស្ងំខ្ញុំសូមបង្គំចំពោះព្រះធម៌ព្រះសង្ឃបវរទាំងក្រុមសំរួមជាត្រៃរណគួរគោរពជាមលំត្រចាំងនៃលោកាព្រះរូបព្រះធាននៃព្រះពុទ្ធ តាងអង្គព្រះសាស្តាសូមគុណត្រៃរតន៍ជួយខេមរាឲ្យបានសុខាតរៀងទៅអេមេតិបទុបាតិសង្ការេពុនតាំងតមង្សង្ឃੰអភិបុជយាមេមេតាបេតាទីណាងគុណវន្តាណៃចមៃហែង តិ ការន្តាំងអន្តាយាហេតា យាសុ ខាយាខ្ញុំប្រកាសរុណាសូមបូជាចំពោះនៅ ព្រះពុទ្ធព្រះធម៌ ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងតបជាដើមនេះ ដើម្បីសេចក្តី ចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសងដល់អ្នកដ៏មានគុណទាំងឡាយ មានមេត្តាបិតាជា ជាដើមផងដល់ខ្ញុំប្រការុណាផងអកាលជាអង្គវែងទៅហងនមោតស្សៈភគវតោអរហ ហតសម្មា មាសម្ពុទ្ធាសនមោតាសភគវតោអរហតោ សម្មាសម្ពុទ្ធា សនមោតាសភគវតោអរហតោសម្មា សម្ពុទ្ធា សារិកិរិយានមស្ការថ្វាយបង្គំ នៃខ្ញុំ ព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរ ត្រង់ត្រាដឹងនៅ ញយតទាំងពួងដោយប្របីចំពោះព្រះអង្គឥតមាន គ្រូអា ចារណាប្រដៅព្រះអង្គឡើយយោសន្និសិណោវរពុទ្ធិមូលេ មេរាំងសសេនាងមាតੰ វិជ័យយោសម្ពុទ្ធិមេកាយជាអនន្តញ្ញាណលោកន្តមោតាំងបណមា មេពុនតាំង យេចពុនទាអតីតាចយេចពុនទាអនាគតាបាយចំបណ្ណាចយេ ពុនទា អហង្វន្ទាមេសម្បទាអេតិបិសោភគវេអរហង្សម្មា សម្ពុទ្ធោវេជា ចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរោពុរិសធម្មសារតិសន្តា ទេវមនោ សានੰពុទ្ធោភគវេតេនន្តិមេសារណੰអញ្ញੰពុទ្ធោមេសារណੰវរੰ អេតេនសច្ច ចវាយចេនហោតុមេជយមង្គលੰអន្តមង្គេនវន្ទេហੰបាតពាំង សង្វរន្តមង្គ ពុនទេយោកលិតោទុសោ ពុន តោកមតុតាំងមមੰអដ្ឋង្គិការីយបថោចនិយនាងមកម្បវេសាយអជោ ចមាកោ ធម្មោអ ยังสันเตกโรปนัยตเนยเนกาตังปนามาเมพมัง เยจะทอมเมียงอตัย ตายจะเยจะทอมเมียอนาคตาปายจมปันนาจะเย ทอมเมีย อหังวันเตียเมสาปเตีย สวัคคโต ภะคะวตาธัมโม สันตันเตกอากา เล เล กเอปัสสิกอมปนายกปายจัตตังเวติตาโปวิญโยให้เตนันติเม สารนัง อัญญังธัมโมเมสารนังวารังเอเตนะสายจวายเจนะหอนตุเมเจยมัง กลังอันต มังเกนะวันเตหังธัมมังจตุวิทังวารังธัมเมโย กาเลตตุสะธัม โมขมตุตังมะมัง สังโฆวิสุทโธ วรตาเกนายโยสันตันเตโยสาปมะลัมปะให้นกเน เนก สมันเตปันโตอนาสวตังปนามาเมสังขังเยจะสังเกียอตัยตาย เยจะสัง เกียอนาคตาปายจงปันนาจะเยสังเกียอหัง วันเตียเม สัมปเตีย สุปฏิปันโน ภะคะวะโตสาวกสังโฆจุปฏิปันโน ภะคะวะโต สาวกสังโฆญายะปฏิปันโน ภะคะวะโต สาวกสังโฆสัมมัย ปฏิปันโนภะคะวะโตสาวกสังโฆยติตัง จันตาเรปุริสโยเกียนิอันทปุริสปองกะเลียเอสะภะคะวะโตสาวกสังโฆอาหุนายโย ปาหุนายโย ตาเคนายโยอัญจลิการนายโยอนุนตรังปุญญาเกตังโลกาสาเตนันติเมสารนังอัญญังสังโฆเมสารนังวารังเอเตนะไส ยวายเจนะอันตเม จยมังกะลังอันตมังเกนะวันเตหังสังขันจตุเวโตตมังสังเกโย กะเลตโตสะสังโฆ โกขมตุตังมะมัง โยกัปปะกอได้ เฮเปอัปปะไมยังกาลังการันโต อติตังคารา เนเกตังกะโตโลกะเหตายาเนียโทนะโมมหาการุณิกาสตาสะสัมปนตังปน นาเนเส เวตังยังภเวียภวังกายจติจีวโลกา นะโมอเวงเจียติเกเลสเจียลัง วันตัง สนาธรรม มวาราสตาสกุลเนหโยไสลสมาธิปัญญาเวมน ตญาณัมปะโปไต ยันตเกตังจเนี ญาณังกุศลันติกานังตมารยสังกังเสรสานาเมียเมเอเจวะไมจันตังนามา กนายยัง นามาสมานนรัตนันตยังยังปุญญาปิสันตัง เวปลังอลันตังตาสาน โนเปียเวนะหตอนตารายโย ខ្ញុំសូមនមស្ការ លើ លើ คาถาออนเสรไสบังกม กนตังใบ ปลลมไตรโลกาสมบนกองโกศลอ้อยบานดอลยังขยมนาเป็งโปสมาธิเรียโดยจลสาม ตุเลีย สมอ้อย យកុំចាត់បងអបមង្គលទាំងឡាយអោយជាចេញចាឆ្ងាយក្តីអន្តរាយកុំបីមានដោយកម្លាំងអនុភាពពុញ្ញលៀម ជាប្រទានក ងពុញ្ញរាសីមាន សម្បានសានក៏មានមក ដោយគុណនមស្ការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃ ណ ដាក់ដល់ស្ថាននិព្វានហង វន្ទាមេពុទ្ធាំង បវបារតនੰតេលង កកេតង តេបវេកនិយតាំងយោលោកសេតោសកលੰកិលេសੰចេត្វានពុទេសចនੰអនន្តੰយ៉ាងនមតិ យនតិយាពលណេច តៃរេយ៉ាងសាចពន្តកិរិកេសុមនិយចលកេយ៉ាងតន្តយោនកពុរេ មនិណោច បាតាំងតាំងបាតលញ្ចនមៃហੰសេរសានមេមេសវណ្ណមេលេកេសវណ្ណ ណបាបដេ សវណ្ណកោដេយោនកពុរេនមតិយនតិយបញ្ចបន្តវរੰ ឋានੰ អហង្វន្ទាមេទុរតោ វន្ទាមេចេតយ៉ាង សាបាំង សាបតានេសបតានទេតាំងសារិរកតិយ តមហាពុទ្ធੰពន្ត តរបាំង សកលាងសតិយ ខ្ញុំសូមថ្វាយបង្គំ ចំពោះព្រះបរមចេតិយព្រមទាំង ប្រាសារិ រកធាតនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹងដែលគួរនឹកដោយលំអត់លំអនចិនបរិសុទ្ធលើកកំបងអញ្ចាលី និងប្រា ពុន្តារូបតំណាងអង្គព្រះមុនីដែលស្ថិតនៅក្រមទីឋាននានានោះទាំងអស់ដោយទេចនៃគុណ ប្រាមានបនប្រសាទពរ ដែលតែងតែរំលរំដល់ទុកភ័យអន្តរាយសូមឲ្យខ្ញុំបានសងឃ្លាតចាក់ទុកបងទាំងឡាយសត្វត្រូវ តចិនចងាយ សូមឲ្យคลายមកជាមិត្តសូមតនព្រះអរិយមេត្រីថ្លៃវិសិនសូមបាន ទាំងធពិន សំដោយចិត្តប្រាថ្នាហង សព្វេបរិទ្ធិមា យតិសាយសន្តាអវេរិយសុខៃហន្តសាពេ បរានទេមា យអនុតិសាយសន្តាអវេរិយសុខៃហន្តសាពេតេខេណាយតិសាយសន្តាអវេរិយ សុខៃហន្តសាពេ តេខេណាយអនុតិសាយសន្តាអវេរិយសុខៃហន្តសាពេបាយចេមាយតិសាយសន្តាអវេរិយ សុខៃហន្តសា ពេបាយចេមាយអនុតិសាយសន្តាអវេរិយសុខៃហន្តសាពេអន្តរាយតិសាយសន្តាអវេរិយ សុខៃហន្តសាពេ អន្តរាយអនុតិសាយសន្តាអវេរិយសុខៃហន្ត សំពេហេ ធិមាយតិសាយសន្តាអវេរិយសុខៃហន្តសាពេឧបរិមាយ តិសាយសន្តា អវេរិយសុខៃ ហន្តសាពេសន្តាអវេរិយហន្តសុគតាហន្តនំតងកាហន្តអព្យាបាយជាហន្តអនេគា ហន្តតិគាយុកា ហន្តអរោគាហន្តសម្បត្តិសម័យចន្ទសុខៃអត្តានੰបរិហរន្តតងកាបតា ចនន្តងកា បយាបន្តាចនេមបយាសកាបតាចនេសកាហន្ត តសា ពេពេបានេណោ អាកាសថា จะพมมันทาเทเวียเนียเกีย อันเตกาปัญญังโนอนุโม ตันตเจรังราคันตุสาสนังอากาสันทาจะพมมาตาเทเวียเนียเกียมหันเตกาปัญญังโน อนุโมตันต เจรังราคันตุรันตะเกอากาสันทาจะพมมาตาเทเวียเนียเกียมหันเตกา ปัญญังโนอนุโม ตันตเจรังราคันตุญาตโยอากาสันตาจะพมมาตาเทเวียเนียเกีย มหันติ กาปัญญังโนอนุโมตันตเจรังราคันตุปานิโนอากาสันตาจะพม มาตา เทเวียเนียเกียมหันติกาปัญญังโนอนุโมตันตเจรัง ราคันตุโน โนสันติยยเตวตาสันเตวิหารเวียเสนโทเปกะเรโปติกะเรตัง ตังตาตมมเตียน เนนะปวันตโปจิตาสอตังการันเตตวิหารมันตะเลเก ราชมาเจนวกาจะเป็นกวสารามิกาเตียนป ไตโอปาสิกาเกียเมียจะเตสานิกโม จะเอสาราสา ปานภูตาสเกตาปวันตเตจเลียโพเจียเยเปจะอันตสามปเวียสัง เสต เจียตาอัตโวปปาเนกาเนยเนกังทอมมาวารังปะเดจเตสาเปเปตงกา สการันตสังขยังตาต เจรังสตังทอมโมทอมมัตตริยจะปงกาเลียสังกหอนตสมาโกวะอัน ตายะจะ ตายะจะอัมเหราคันตสัต ตมโม สัพเปเปธรรมจาริโนวันตังสัมปะปะไนยังวะตอมเมีย ริยัม ปะเวไตเตเตจะขยมสร้างสมอัดสมอางอ่อนกายเวียจาสมทรงโสเพียรวยปี ตรงขาฉลองดอ ไตรมหาโปลเกินเนเปียนกรอบจันกรอบเจียนกลมอ้อยขยมเคลียนปีสัลนังเตียนกลมนันขยมการ กำนัด ขยมเมียนแมงปอลเจียสเปียนดอกทานทลายทลาสมจูนแมงปอลจำปอม เต้าดาน เมียตาใบตากุนครูอุปเชียเยจากุนเยียนเตกาปรำปี สันดาน จีดอนจีตารอนกได้นาลงมาจ้าแจกสานสมจูนแมงปอลโกซอดกันการสมสองแซมสานดอทานปอนตุงขยมสมปรารถนาใส่จังเวียจาบานฉลอง เต้ามกสมเมียน ปราชญาเปลือทลาโมหมดสมรวยปันตุงดอนเนเปียนหองอาหังรีขยมสมอภิเวียนกุนพระมณีเนียนมกดโลกาพระองค์ ตัวเองมาจาก ศาสนาเพราะมโนเทพดาสัมปมไตรตรงมันประกันเจียดวันนังตามจนตามทนังโดยสมทไงอ่อยแต่สัตว์นาเมียน นิสัยองพระ จินสไรโปรเทศนาบังกมหนึ่งดอลกุนพระทอบังให้เปล่าละอดอลสันตาตุงโดยเจียสเปียนเยียน เปตรา จอมลองสันนาปฏิบันเตราเจียมนงสจรันจันสามาตันเตปรารถนาปนสองเสาประทอแต่งยง สันดอโตกัน เต លំនៅស្ថានសុខាបង្គំនឹងដល់គុណព្រះសង្ឃព្រះអង្គត្រត្រង់សិលសិក្ខាទុកជាស្រែបុណ្យចន្ទ្រាថ្លាប្រាថ្នាដួដងយកមគ្គផលលោកត្រត្រង់ភ្នួបួប្រតិបត្តិដើម្បីកំចាន់ធម៌អកុសលប្រតិស្ងប់ស្ងាត់បានកង្វល់ខ្វាយខ្វល់តែពីផ្លូវសាសនាគុណកែវទាំងបីថ្លៃអានេករងរឿងចំលែកប្លែកអស្ចារ្យខ្ញុំសូមបន្ទន់កាយវាចាលុតលើខាថាថ្វាយបង្គំយោនរោចនអេណាក៏បញ្ញាប្រក្តីខ្ជិលអូសាសាងទានសិលសោតរំលឹកព្រះធម៌ថ្លៃគាថា8បននេះកំណត់ឈ្មោះពុទ្ធជ័យកំសូនសំសំថ្ងៃកើតមង្គលជានិរន្តរ៍សោនរោរិចនោបានរំដងរោគអាសន្នឧបទ្រមអនេក្លន់មានប្រការផ្សេងផ្សេងផងនឹកដល់ថកសេមខ្សានគឺនិព្វានសងកន្លងលែងទុកតាំង4កងដោយពុទ្ធជ័យមង្គលនេមសូមអរឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំអោយមានរោគាព្រមទាំងសែកញាតិសន្តានចូលខំប្រឹងប្រព្រឹត្តសុចរិតធម៌អោយបានសំថ្ងៃសាសនាមានខំធ្វើទានសិលភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាតនសាសនាព្រះទ្រង់ញាណត្បិតយើងមិនស្គាល់ផ្លូវនឹងដើរទៅកាន់និព្វានជាទីសុខក្សេមខ្សាន្តលះបងបានចាកមន្ទិលយ៉ាងកេញជាកុសលកម្មំកានតាពាំងកិរិយាងមមកាយេនវិចាមនសាតាសេសុកតាំងកតាំងយេសន្តាសញ្ញណោអន្តយេចសន្តាអសញ្ញណោកតាំងបញ្ញផលាំងមៃហង្សាពេភិគិភវន្តតេយេតាំងកតាំងសវេតិតាំងតនំបញ្ញផលាំងមយាយេចតានធនជានន្តទេវិកន្ត្វានិវេតយងសាពេលោកមយេសន្តាជីវន្តារហេតុកម្មនញ្ញងភោចនំសាពេលបន្តុមមចេតាសាតេរីទានខ្ញុំធ្វើហើយព្រះគុណអើយសូមសាចាអូទើផលនេះណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិនគ្រប់និគមមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់តួមណ្ឌលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលឡាទាំងអស់នេះទៅ ជូនឲ្យខ្ញុំផងដោយបំណងកំបីទ្វេថាកូនចៅឯណែមិនប្រហែបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយតទួលយកកូនចៅបានលៃលបញ្ជូនមកលោកក្រុមគ្នាដើម្បីសោយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅហងដោយអានុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកំចានបងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកចូលឲ្យវិនាទៅកំបីមានសេះសល់ឡើយសូមអនុមោទនាសាធុសូមអនុមោទនាសាធុសូមអនុមោទនាសាធុចូលឲ្យពុទ្ធបរិស័ទទាំងចិត្តទុទិសដែលបានចូលរួមបទនមស្ការរំលឹកនៅគុណប្រតនត្រ័យព្រមទាំងសូមសេចក្តីសុខគ្រប់ប្រការនេះទទួលបានជោគជ័យជាភ័យភាពជាពិសេសនៅក្នុងជាតិនេះក្តីជាតិណាក្តីសូមឲ្យមានឧបនិស្ស័យល្អក្នុងវិស័យពុទ្ធសាសនាសូមឲ្យមានសុភមង្គលល្អនៅក្នុងសន្តានចិត្តនិងរង្វង់គ្រួសារសូមឲ្យជួបតែពុទ្ធពរទាំងឡាយ5ប្រការគឺអាយុសូមឲ្យមានអាយុយឺនយូរវណ្ណៈសូមឲ្យមានពរសម្បុរកាយល្អសុខៈសូមឲ្យមានសុខកាយសប្បាយចិត្តពលៈសូមឲ្យមានកម្លាំងកាយផូរផង់ជាពិសេសគឺបដិភាណៈសូមឲ្យមានបញ្ញាវៀងវៃស្មារតីរឹងប៉ឹងដើម្បីពង្រឹងនៅវិស័យពុទ្ធសាសនាឲ្យបាននមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ ឧកាសៈ ឥមា ហੰ វន្ទេ ភគវិអត្តភិវੰ ធម្មហាកੰ បរិចជាមេទុតិយំបិឥមាហੰ វន្ទេ ភគវិអត្តភិវੰ ធម្មហាកੰ បរិចជាមេតតិយំបិឥមាហੰ វន្ទេ ភគវិអត្តភិវੰ ធម្មហាកੰ បរិចជាមេ ឧកាសៈ ឧកាសៈ ឥមាហੰ ឥមាហੰ មហន្ទេ ន្ទេ ភគវិ ភគវិ អត្តភិវੰ អត្តភិវੰ ធម្មហាកੰ ធម្មហាកੰ បរិចជាមេ បរិចជាមេ ទុតិយំបេ ទុតិយំបេ ឥមាហੰ ភន្ទេ ឥមាហੰ ភន្ទេ ភគវិអត្តភិវੰ ភគវិអត្តភិវੰ ធម្មហាកੰ ធម្មហាកੰ បរិចជាមេ បរិចជាមេ តតិយំបេ តតិយំបេ ឥមាហੰ ភន្ទេ ភគវិ ឥមាហੰ ភន្ទេ ភគវិ អត្តភិវੰ ធម្មហាកੰ អត្តភិវੰ ធម្មហាកੰ បរិចជាមេ បរិចជាមេ សូមគោរព សូមគោរព បិទព្រះភគវី បិទព្រះភគវី ខ្ញុំកណាមានសទ្ធា ខ្ញុំកណាមានសទ្ធា សូមថ្វាយខ្លួន សូមថ្វាយខ្លួន ទីពឹងឲ្យមាំមួន ទីពឹងឲ្យមាំមួន មិនក្រឡាស់ទៅខាងណា មិនក្រឡាស់ទៅខាងណា ដើម្បីខ្ញុំកណាចម្រើន ដើម្បីខ្ញុំកណាចម្រើន ឲ្យបានច្រើននៅបញ្ញា ឲ្យបានច្រើននៅបញ្ញា កម្មដ្ឋានវិបស្សនា កម្មដ្ឋានវិបស្សនា សូមមេត្តា ប្រោសដល់ខ្ញុំសូមមេត្តាប្រោសដល់ខ្ញុំអស់វេរៈពីរដងផងអស់វេរៈពីរដងផងវេរៈបីដងផងអស់វេរៈបីដងផងមានណាសាមានណាសាអតិយោហន្តោអតិយោហន្តោសូមឲ្យបានជាបច្ច័យសូមឲ្យបានជាបច្ច័យព្រះនិព្វានព្រះនិព្វាននិព្វានំនិព្វានំបរមង្គសុខាំបរមង្គសុខាំសរណង្កេឆាមិសរណង្កេឆាមិខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមដល់នៅសូមដល់នៅសេចក្តីសុខដ៏ឧត្តមសេចក្តីសុខដ៏ឧត្តមគឺព្រះនិព្វានគឺព្រះនិព្វានទីពឹងទីរលើទីពឹងទីរលើអហង្សុគតោហោមិអហង្សុគតោហោមិសូមឲ្យខ្ញុំបានសេចក្តីសុខសូមឲ្យខ្ញុំបានសេចក្តីសុខនិត្យទុក្ខហោមិនិត្យទុក្ខហោមិសូមឲ្យខ្ញុំរួចផុតចាកទុក្ខសូមឲ្យខ្ញុំរួចផុតចាកទុក្ខអវេរោហោមិអវេរោហោមិសូមឲ្យខ្ញុំសូមឲ្យខ្ញុំរួចចាកពីវេរារួចចាកពីវេរាជាបញ្ឆោហោមិជាបញ្ឆោហោមិសូមឲ្យខ្ញុំកុំឲ្យមានបៀតបៀនគ្នាសូមឲ្យខ្ញុំមានបៀតបៀនគ្នាកុំជាបាតគ្នាកុំជាបាតគ្នាអនិខោហោមិអនិខោហោមិសូមកុំឲ្យខ្ញុំមានសេចក្តីក្តៅក្រហាយសូមឲ្យខ្ញុំមានសេចក្តីក្តៅក្រហាយសុខីអត្តានំសុខីអត្តានំរិហរាមិរិហរាមិសូមឲ្យខ្ញុំបានសេចក្តីសុខសូមឲ្យខ្ញុំបានសេចក្តីសុខហើយរក្សានៅខ្លួនហើយរក្សានៅខ្លួនជាសុខសុខសុខកាលតទៅជាសុខសុខសុខកាលតទៅវេសត្តាវេរិហន្តោសព្វេសត្តាវេរិហន្តោសូមពួកសត្វទាំងអស់សូមពួកសត្វទាំងអស់កុំមានពៀនឹងគ្នាកុំមានពៀនឹងគ្នាសុខិតាហន្តោសុខិតាហន្តោពួកសត្វទាំងអស់សូមពួកសត្វទាំងអស់សូមបានសេចក្តីសុខសូមបានសេចក្តីសុខនិត្យទុក្ខាហន្តោនិត្យទុក្ខាហន្តោសូមពួកសត្វទាំងអស់សូមពួកសត្វទាំងអស់បានរួចផុតចាកទុក្ខបានរួចផុតចាកទុក្ខ ជាបច្ជាហន្តោ ជាបច្ជាហន្តោ ពួកសត្វទាំងអស់ សូមពួកសត្វទាំងអស់ កុំជាបាតគ្នា កុំជាបាតគ្នា កុំបៀតបៀនគ្នា កុំបៀតបៀនគ្នា អនិគាហន្តោ អនិគាហន្តោ សូមពួកសត្វទាំងអស់ សូមពួកសត្វទាំងអស់ មានសេចក្តីក្តៅក្រហាយ មានសេចក្តីក្តៅក្រហាយ សុខីអត្តានំ សុខីអត្តានំ បរិហរន្តោ បរិហរន្តោ សូមពួកសត្វទាំងអស់ សូមពួកសត្វទាំងអស់ សូមបានសេចក្តីសុខ សូមបានសេចក្តីសុខ ហើយរក្សានៅខ្លួន ហើយរក្សានៅខ្លួន ជាសុខសុខសុខកាលតទៅ ជាសុខសុខសុខកាលតទៅ សត្វទាំងឡាយទាំងពួង ដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបានសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីសោកទៅ សតិប្បដ្ឋានទាំង4នេះ សតិប្បដ្ឋានទាំង4នេះ ជាផ្លូវមូលតែមួយ ជាផ្លូវមូលតែមួយ ប្រព្រឹត្តទៅ ប្រព្រឹត្តទៅ ដើម្បីសេចក្តីបរិសុទ្ធ ដើម្បីសេចក្តីបរិសុទ្ធ ស្អាតនៃសត្វទាំងឡាយ ដើម្បី កន្លងបង់ ដើម្បីកន្លងបង់ នូវសេចក្តីសោក នូវសេចក្តីសោក សេចក្តីខ្សឹកខ្សួល សេចក្តីខ្សឹកខ្សួល រំជួលចិត្តទាំងឡាយ ជួលចិត្តទាំងឡាយ ដើម្បីផុតរលត់ ដើម្បីផុតរលត់ នៅទុក្ខ នៅទុក្ខ និងទោមនស្សទាំងឡាយ ទោមនស្សទាំងឡាយ ដើម្បីដល់នៅ ដើម្បីដល់នៅ អរិយមគ្គ អរិយមគ្គ ជាធម៌ស្រោចស្រង់សាន ជាធម៌ស្រោចស្រង់សាន ដើម្បីធ្វើឲ្យជាក់ច្បាស់ ដើម្បីធ្វើឲ្យជាក់ច្បាស់ នៅព្រះនិព្វាន នៅព្រះនិព្វាន សតិប្បដ្ឋានទាំង4នោះ សតិប្បដ្ឋានទាំង4នោះ គឺ គឺ ទី1 ទី1 កាយានុបស្សនា កាយានុបស្សនា សតិប្បដ្ឋានា សតិប្បដ្ឋានា ការតម្កល់សតិ ការតម្កល់សតិ ពិចារណា ពិចារណា ឃើញរឿយរឿយ ឃើញរឿយរឿយ នៅកាយក្នុងកាយ នៅកាយក្នុងកាយ មានសេចក្តីព្យាយាម មានសេចក្តីព្យាយាម រត់កម្លោចកិលេ ស ដុតកម្លោចកិលេស មានប្រាជ្ញា មានប្រាជ្ញា ជាគ្រឿងដឹងសព ជាគ្រឿងដឹងសព មានសតិស្មារតី មានសតិស្មារតី ជាគ្រឿងកំណត់ ជាគ្រឿងកំណត់ ហើយលះបង់ ហើយលះបង់ បន្ទោបង់ បន្ទោបង់ នៅអវិជ្ជា នៅអវិជ្ជា និងទោមនស្សក្នុងលោក និងទោមនស្សក្នុងលោក ទី2 ទី2 វេទនា វេទនា បាសនា បាសនា សតិប្បដ្ឋានា សតិប្បដ្ឋានា ការតម្កល់សតិ ការតម្កល់សតិ ពិចារណា ពិចារណា ឃើញរឿយរឿយ ឃើញរឿយរឿយ នៅវេទនា នៅវេទនា ក្នុងវេទនាទាំងឡាយ ក្នុងវេទនាទាំងឡាយ មានសេចក្តីព្យាយាម មានសេចក្តីព្យាយាម ដុតកម្លោចកិលេស ដុតកម្លោចកិលេស មានប្រាជ្ញា មានប្រាជ្ញា ជាគ្រឿងដឹងសព ជាគ្រឿងដឹងសព មានស្មារតី មានស្មារតី ជាគ្រឿងកំណត់ ជាគ្រឿងកំណត់ ហើយលះបង់ ហើយលះបង់ បន្ទោបង់ បន្ទោបង់ នៅអវិជ្ជា នៅអវិជ្ជា គឺការជាប់ជំពាក់ ការជាប់ជំពាក់ និងទោមនស្សក្នុងលោក និងទោមនស្សក្នុងលោក ទី3 ទី3 ចត្តា ចត្តា ឧបាសនា ឧបាសនា សតិប្បដ្ឋានា សតិប្បដ្ឋានា ការតម្កល់សតិ ការតម្កល់សតិ ពិចារណា ពិចារណា ឃើញរឿយរឿយ ឃើញរឿយរឿយ នៅចិត្តក្នុងចិត្ត នៅចិត្តក្នុងចិត្ត ហើយមានសេចក្តីព្យាយាម ហើយមានសេចក្តីព្យាយាម ដុតកម្លោចកិលេស ដុតកម្លោចកិលេស មានប្រាជ្ញា មានប្រាជ្ញា ជាគ្រឿងដឹងសព ជាគ្រឿងដឹងសព មានសតិស្មារតី មានសតិស្មារតី ជាគ្រឿងកំណត់ ជាគ្រឿងកំណត់ ហើយលះបង់ ហើយលះបង់ បន្ទោបង់ បន្ទោបង់ នៅអវិជ្ជានិងទោមនស្សក្នុងលោក នៅអវិជ្ជានិងទោមនស្សក្នុងលោក ទី4 ទី4 ធម្មា ធម្មា នុបស្សនា នុបស្សនា សតិប្បដ្ឋានា សតិប្បដ្ឋានា ការតម្កល់សតិ ការតម្កល់សតិ ពិចារណា ពិចារណា ឃើញរឿយរឿយ ឃើញរឿយរឿយ នៅធម៌ក្នុងធម៌ នៅធម៌ក្នុងធម៌ មានសេចក្តីព្យាយាម មានសេចក្តីព្យាយាម ដើម្បីដុតកម្លោចកិលេស ដើម្បីដុតកម្លោចកិលេស មានប្រាជ្ញា មានប្រាជ្ញា ជាគ្រឿងដឹងសព ជាគ្រឿងដឹងសព មានសតិស្មារតី មានសតិស្មារតី ជាគ្រឿងកំណត់ ជាគ្រឿងកំណត់ ហើយលះបង់ ហើយលះបង់ បន្ទោបង់ បន្ទោបង់ នៅអវិជ្ជា នៅអវិជ្ជា និងទោមនស្សក្នុងលោក និងទោមនស្សក្នុងលោក សូមប្រគុណចាស់និងញាតិញោមរៀបចំព្រះអេរិយាបថ ឯកមានស្មារតីដៃទាំងពីរដាក់តម្កល់នៅលើភ្នែកដៃស្ដាំដាក់តម្កល់នៅលើដៃឆ្វេងឬក៏ដាក់ដៃឲ្យសមរម្យជួយនៅលើគួយលើកៅអីក្តីក៏ដាក់ដៃឲ្យសមរម្យហើយទំនងទៅហើយនឹងតម្រង់ខ្នងឲ្យត្រង់សតិរលឹកដឹងរលឹកដឹងរឿយរឿយរលឹកដឹងផ្ទាល់រឿយរឿយកុំភ្លេចស្មារតីតម្រង់ខ្នងឲ្យត្រង់តម្រង់កកឲ្យត្រង់ល្អផងដែរសិតតែមានការរលឹកតន់ដឹងតន់សិតតែមានអាតាបិគឺព្យាយាមដើម្បីកម្ចាត់នៅកិលេសគ្រឿងសៅមងឬដុតបំផ្លាញកិលេសមានសេចក្តីខ្ជិលច្រអូកកាយច្រអូសចិត្តជាដើមនឹងហើយសម្បជានោប្រាជ្ញាជាគ្រឿងដឹងខ្លួនដឹងសពដឹងគ្រប់កំពុងតែអង្គុយនិងកំពុងតែចម្រើនធម៌ឲ្យដឹងខ្លួននិងកុំភ្លេចស្មារតីហើយសតិមាគឺរលឹកទូមានខ្លួនទូមានចិត្តឲ្យប្រព្រឹត្តទៅនៅមានសតិជាគ្រឿងរលឹករឿយៗកុំភ្លេចស្មារតីហ្នឹងគឺលោកពន្យល់យើងឲ្យយើងចម្រើនសតិប្បដ្ឋានចឹងញាតិញោមបានយល់ហើយឲ្យបិទភ្នែកឲ្យចិត្តណាបិទភ្នែកឲ្យចិត្តទៅហើយធ្វើការពិសោធន៍មើលយកខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលនោះជាដំបូងដើម្បីរតនាសតិរលឹកតាមខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលនិងរលឹកដឹងញោមទាំងអស់គ្នាគ្រាន់តែផ្ដោតសតិទៅត្រង់រុនច្រមុះហ្នឹងគឺដឹងហើយដឹងខ្យល់ចេញដឹងខ្យល់ចូលនឹងលោកឲ្យយើងមានសតិស្មារតីដើម្បីអីទៅពិសោធន៍ពិនិត្យសង្កេតមើលក្នុងកាយផងក្នុងវេទនាផងក្នុងចិត្តផងនិងក្នុងធម៌ផងនឹងចឹង ចឹងញាតិញោមមើលទៅគាត់ថាកណ្ណរលឹកភ្លាមដឹងភ្លាមខ្យល់មើលចេញចូលតាមដំណើរធម្មជាតិនឹងឬបើមិនដឹងទេគឺយើងបើមិនដឹងទេគ្រាន់ដកដង្ហើមខ្លាំងខ្លាំងតិចទៅដកខ្លាំងតិចទៅហើយដឹងដឹងទៅក៏បន្ធូរខ្យល់នឹងមកតាមធម្មជាតិវិញនឹងតាមធម្មជាតិវិញសតិរលឹកដឹងរលឹកដឹងអញ្ចឹងតួនាទីរបស់ញាតិញោមទាំងអស់គ្នាជាអ្នកអង្គុយស្ងប់ស្ងៀមហើយតម្កល់សតិរលឹកនឹងមិនធ្វើអីទេអញ្ចឹងធម៌ហ្នឹងធម្មជាតិហ្នឹងកើតយ៉ាងណាក៏រលឹកដឹងយ៉ាងហ្នឹងទៅដូចតែខ្យល់អញ្ចឹងវាដកដង្ហើមវែងក៏រលឹកដឹងបើដកដង្ហើមខ្លីក៏រលឹកដឹងព្រោះយើងមិនមានអ្នកបញ្ជាដង្ហើមទេនឹងខ្យល់នោះគឺជាធម្មជាតិនឹងចម្រើនរឿយៗទៅសតិស្មារតីមានកម្លាំងហើយមានកម្លាំងសតិណារលឹកតន់គឺអត់ភ្លេចនឹងខ្យល់ហ្នឹងមានសភាពយ៉ាងណាក៏ដឹងក៏រលឹកតន់ហើយអាតាបិព្យាយាមដុតកម្លោចពេលហ្នឹងគឺមានន័យថាព្យាយាមដើម្បីបំផ្លាញចោលនៅការជាប់ជំពាក់ក្នុងចិត្តមានអវិជ្ជាណាដែលយើងថាអវិជ្ជានៅទូនៅក្នុងលោកនោះនឹងលោកថាលោកសំដែងប្រាប់យើងមិញហ្នឹងអញ្ចឹងបើឃើញកុំឲ្យទូមនោះដល់ចិត្តនឹងទូបីជួបប្រទះអ្វីៗក៏ដោយឲ្យមានសតិរលឹកដឹងប៉ុណ្ណឹងហើយបើឃើញល្អកុំឲ្យជាប់ជំពាក់ឲ្យជាប់ជំពាក់ព្រោះដំណើរដើរនេះទៅលោកប្រាប់យើងឲ្យគ្រាន់តែមានសតិរលឹករឿយៗហើយមានសេចក្តីព្យាយាមកុំខ្ជិលហើយដឹងខ្លួនរឿយៗទៅយកឲ្យយើងមួយមួយហើយហ្នឹងវិញ្ញាណញោមបានពោលបាញ់មិញហ្នឹងមើលកាយក្នុងកាយហ្នឹងពិនិត្យមើលតាមមុនដំបូងមើលខ្យល់ដល់ដង្ហើមចេញចូលមើលកាយទៀតកាយហ្នឹងវាអត់ថិតថេរទេកាយហ្នឹងមិនស្ថិតនៅក្នុងអំណាចរបស់យើងទេមើលនោះមកវាចេះចាស់ទៅវាចេះតែទ្រុឌទ្រោមទៅវាចេះតែអស់ទៅសូន្យទៅយើងមិនអាចខាត់ខាងយើងមិនអាចទៅវយើងមិនអាចសុំបញ្ជាថាឲ្យរូបនឹងនៅល្អរហូតនៅក្មេងរហូតនៅមាត់មួនរហូតអត់បានទេញោមអញ្ចឹងណាត្រង់ចំណុចនេះហើយដែលព្រះពុទ្ធបរមគ្រូចង់ដឹកនាំយើងហើយយើងឲ្យយើងមកមើលផ្ទាល់ខ្លួននឹងដើម្បីកុំប្រកាន់កុំឲ្យអីកុំឲ្យអវិជ្ជានេះអវិជ្ជានេះមានន័យថាកុំជាប់ជំពាក់នឹងរូបនឹងអីកុំស្រវឹងនឹងរូបនឹងអីហើយកុំទោមនោះនៅពេលណាដែលរូបនឹងវាចាស់វាឈឺវាស្លាប់កុំទោមនោះអីព្រោះរូបនឹងវាដំណើរដើរទៅកាន់ជារាមរណៈនឹងស្លាប់ជារាមរណៈនឹងឯងនឹងគឺជារឿងពិតហើយអត់អាចហាមឃាត់អត់អាចសមងអីបានទេចឹងហើយដល់ពេលយើងយល់ក្នុងធម៌ហ្នឹងទៅយើងទទួលស្គាល់ការពិតរូបនឹងអញ្ចឹងតារូបនឹងវាមានធម្មជាតិចាស់នៅក្នុងហ្នឹងអញ្ចឹងទៅខាត់ខាងទៅការពារមិនក៏វាមិនឈ្នះដែរព្រោះចាញ់ចាស់ទាំងអស់រូបនេះចាញ់ទាំងចាស់ចាញ់ទាំងឈឺចាញ់ទាំងស្លាប់ក៏អត់មានឈ្នះអីទេអញ្ចឹងហើយដល់យើងរៀនសតិប្បដ្ឋានទៅស្គាល់ដល់ស្គាល់ទៅចិត្តយើងស្ថិតនៅក្នុងអរិយមគ្គនោះឃើញទេនឹងអរិយមគ្គហ្នឹងមិនក៏ឃើញទុកឃើញទុកហើយកំណត់ទុកនឹងកំណត់ទុកបានហើយចិត្តយើងថ្លាស្អាតទទួលស្គាល់នៅការដែលឃើញនៅរូបនឹងអញ្ចឹងពិតអញ្ចឹងមែនតែអញ្ចឹងចិត្តរបស់យើងយ៉ាងម៉េចញាតិញោមស្ងប់ចិត្តរបស់យើងគិតថាបានបណ្ណាយកប៉ុណ្ណឹងនឹងអញ្ចឹងរស់នៅឲ្យមានសតិស្មារតីមានបញ្ញាព្រោះអីរូបកាយអត់នៅយូរខំប្រឹងចម្រើនសតិប្បដ្ឋាននេះឯងនឹងដើម្បីបានគុណធម៌នេះជាប្រយោជន៍នឹងធ្វើដំណើរដើរទៅមុខទៀតព្រោះរូបនឹងតិចទៀតដាក់ចោលហើយមិនអាចយកទៅជាមួយបានទេព្រោះរូបវាចាស់វាឈឺហើយវាស្លាប់ហើយអញ្ចឹងយើងលែងភ័យលែងបារម្ភលែងព្រួយនឹងរូបនឹងអញ្ចឹងឃើញញោមអង្គុយក្តេកដើរក្តេកញោមឃើញពិសោធន៍ឃើញកាយានុបស្សនាសតិប្បដ្ឋានណាឃើញកាយនៅក្នុងកាយហើយព្យាយាមចម្រើនធម៌ទៅដឹងសពដឹងគ្រប់ហើយមានសតិស្មារតីនឹងរលឹកតន់ដឹងតន់មិនភ្លេចហើយក៏លះបង់នៅអវិជ្ជាបានន័យថាមិនជាប់ជំពាក់ ហើយនឹងទូមនោះនៅក្នុងចិត្តនឹងលះចោលបណ្ដាបណ្ដាដោយអីដោយដឹងយ៉ាងហ្នឹងឯងនឹងឲ្យពិចារណាបន្តិចទៀតទៅឃើញនោះវេទនាពងសោយអារម្មណ៍ឃើញពងសោយអារម្មណ៍ហើយនឹងសោយអារម្មណ៍ទើបតែអង្គុយមុនដំបូងញាតិញោមឃើញដោយសុខស្រួលនឹងការសោយអារម្មណ៍ហ្នឹងអញ្ចឹងលោកប្រាប់យើងថាឲ្យមានសតិស្មារតីរលឹកកុំទៅជាប់ជំពាក់នឹងសុខនឹងអីកុំមានអភិជានេះនឹងកុំជាប់ជំពាក់កុំទៅនឹងនៅជាមួយនឹងសោមនោះនឹងតិចតួចនឹងអីព្រោះសុខស្រួលផ្លែផ្លែហ្នឹងវាអត់ដល់យូរបន្តិចទៅវារត់បាត់ទៅយូរមួយនោះបន្តិចទៅវាឈឺវាចុកវាស្ពឹកវាក្អកវាអីវាមកវាតឹងតឹងទ្រូងតឹងអីឈឺក្បាលអីវាកើតមកទៀតដែរហ្នឹងលោកប្រាប់យើងថាហ្នឹងវាជាទុក្ខវេទនាទេអញ្ចឹងមានធម៌ហ្នឹងហើយថាវេទនាវិបស្សនារលឹករឿយៗនៅវេទនាក្នុងវេទនាហ្នឹងជាសុខក៏រលឹកដឹងជាទុក្ខក៏រលឹកដឹងនៅពិសោធន៍រឿយៗទៅញាតិញោមអញ្ចឹងដល់ពេលយើងឈឺម្ដងម្ដងពេលយើងចម្រើនធម៌ហ្នឹងឃើញទេអត់ភ័យទេហើយបើយើងអត់ចម្រើនធម៌ហ្នឹងឯងភ័យភ័យខ្លះจะស្លាប់ហ្នឹងឯងនឹងរោគពេទ្យរោគអីមិនទាន់ក៏ភ័យដែរហើយដល់ភ័យខឹងគេទៀតមិនស្រួលខឹងគេគេហៅពេទ្យមកយឺតអីចឹងទៅតែបើយើងចម្រើនធម៌អត់ទេមិនអកុសលណាមកអីទៀតទៅខឹងអីគេទៅទូម្លោះអីហ្នឹងហើយក៏មិនទៅជាប់ជំពាក់អីដែរគឺចិត្តរបស់យើងទៅយោបានសុខស្រួលស្ងប់ស្ងៀមមានពេលសម្រាប់នៅជាមួយពធចិត្តហ្នឹងហ្នឹងហើយចូលដល់ទី3ចិត្តតានុបស្សនាសតិដូចចិត្តហ្នឹងយូរមើលមើលកំពុងគិតនឹងវិញចិត្តពងសោយសោយសុខសោយទុក្ខសោយទូម្លោះសោយសោមនោះដល់ឡូវមកដល់ចិត្តកំពុងគិតគិតអីខ្លះគិតអ្វីក៏ដោយគឺលោកប្រាប់ថាឲ្យមានសតិរលឹកដឹងគិតល្អក៏មានសតិរលឹកដឹងគិតអាក្រក់ក៏មានសតិរលឹកដឹងនឹងគិតជាមួយនឹងទិដ្ឋិការយល់ខុសក៏រលឹកដឹងគិតជាមួយនឹងសម្មាទិដ្ឋិការយល់ត្រូវក៏រលឹកដឹងអញ្ចឹងញោមដល់ពេលញោមពិនិត្យមើលទៅសង្កេតមើលទៅរឿយរឿយទៅអូចិត្តនេះបើមានសតិរលឹកដឹងគឺគិតទៅល្អព្រោះអីសតិរលឹកដឹងហ្នឹងគឺសតិហ្នឹងខាងល្អទទួលមានចិត្តគិតតែល្អល្អទទួលមានចិត្តឲ្យកើតបញ្ញាទទួលមានចិត្តឲ្យមានអាហារបរិភោគយ៉ាងឆ្អែតចាអាហារបរិភោគយ៉ាងឆ្អែតមិនគឺចម្រើនតែសតិប្បដ្ឋានអត់បានទៅសេពគប់ជាមួយលោភៈទោសៈមោហៈទេនៅជាមួយពធហ្នឹងឆ្អែតក្នុងធម៌ហើយបើទៅជាមួយលោភៈទោសៈពលជាប់ស្អិតវល់តែខឹងមួអោនៅវល់ងងឹតពវេគេញោមអត់មានពេលតនេទេហើយស្គមកំប្រឹងព្រោះអត់មានពេលសម្រាកនឹងគិតអូយគិតមិនដឹងជាគិតស្អីខ្លះទេអានោះគិតជាមួយកិលេសណាតែបើគិតជាមួយសតិប្បដ្ឋានអត់ទេគិតទៅកើតបញ្ញាកើតបញ្ញាមានពេលសម្រាកសម្រាប់នៅជាមួយសតិប្បដ្ឋានហើយគិតអ្វីអ្វីមួយចេះដោះស្រាយបានណាមានរឿងអីក៏ដោះស្រាយបានដែរអញ្ចឹងណាហ្នឹងបញ្ញាហ្នឹងគឺអញ្ចឹងអញ្ចឹងលោកឲ្យយើងទាំងអស់គ្នាហ្នឹងរៀននោះពិតញាតិញោមពិសោធន៍គឺពិតពិតតែម្ដងណានៅតែចិត្តមានបញ្ញាហើយចិត្តស្ងប់ចិត្តស្ងប់ដោះស្រាយបញ្ហាបានហើយព្រោះជីវិតយើងគ្រប់គ្នានេះណាជួបឲ្យញាតិញោមជួបសពបែបសពយ៉ាងជួបល្អក៏មានជួបអាក្រក់ក៏មានប៉ុន្តែក្នុងគណៈនៅពេលជួបហ្នឹងចិត្តរបស់យើងមានសតិប្បដ្ឋាននេះមានចិត្តតានុបស្សនាសតិប្បដ្ឋានគឺការតម្កល់សតិហ្នឹងរលឹកឃើញមានបញ្ញាហើយព្យាយាមមិនខ្ជិលហើយសម្បជានោះប្រាជ្ញាជាគ្រឿងដឹងសពដឹងគ្រប់ដឹងខ្លួនពិតប្រាកដសតិមារលឹកតន់មិនភ្លេចមិនវវែងឃើញយកដោះស្រាយបានស្រួលតែម្ដងនឹងហើយបានជាព្រះពុទ្ធបរមគ្រូលោកមើលកូនចៅណាមានវិស័យមកលោកយល់កុំឲ្យនៅរស់នៅភ្លេចស្មារតីណានិងកុំឲ្យរស់នៅធ្វេសប្រហែសណានិងឲ្យរស់នៅនឹងប្រុងប្រយ័ត្នណាឲ្យរស់នៅនឹងមានសេចក្តីមិនធ្វេសប្រហែសមិនប្រមាទណាឲ្យរស់នៅនឹងមានសតិមានស្មារតីទើបរស់នៅនឹងមានសម្រស់ដ៏ល្អហើយដោះស្រាយបញ្ហាបានយ៉ាងងាយហើយទទួលស្គាល់នៅអ្វីដែលពិតកំពុងប្រកបកើតក្នុងជីវិតប្រចាំថ្ងៃនេះដោះស្រាយបានទាំងអស់ញាតិញោមមើលចិត្តណាបើយើងដោះស្រាយបានយើងអប់រំហើយគឺចិត្តនឹងបានស្រួលមែននឹងមានថ្នាំព្យាបាលគ្រប់គ្រប់គណៈចិត្តនៅសតិប្បដ្ឋានហ្នឹងក៏ទៅព្យាបាលចិត្តណាឲ្យចិត្តហ្នឹងងាករើចេញពីរោគរោគគឺកិលេសហ្នឹង ដែលធ្លាប់តែចាក់ស្រេះធ្លាប់ជំពាក់ដែលធ្លាប់តែមួម៉ៅដៅហាយដែលធ្លាប់តែងឹតវិញរាយងាយដែលដូរគ្មានពេលទំនេរដល់នៅជាមួយសតិនឹងមាំស្ងប់សមាធិតម្កល់ចិត្តល្អពិចារណាឃើញនៅធម៌ក្នុងធម៌ពិចារណាឃើញថាការគិតល្អនាំមកនៅសុខអញ្ចឹងតែគិតល្អធ្វើល្អនិយាយល្អគិតត្រូវធ្វើត្រូវនិយាយត្រូវលោកឃើញទេអស្ចារ្យណាស់ញាតិញោមធម៌ណានឹងអញ្ចឹងមើលចិត្តឲ្យយើងរៀនហើយអស់ហើយគ្រាន់តែលើកឡើងតិចតិចព្រោះថ្ងៃនេះជាថ្ងៃចុងក្រោយអាត្មាសូមអធិប្បាយឲ្យច្រើនទៅដើម្បីសង្ខេបខ្លីឲ្យញាតិញោមបានយល់ថាអ្នកចម្រើនសតិប្បដ្ឋានហ្នឹងគឺរមែងប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់និងសេចក្តីចម្រើនក្នុងចិត្តហ្នឹងហើយក៏ឈ្មោះហៅថាឲ្យអាហារដល់ចិត្តឲ្យចិត្តធម៌ឲ្យចិត្តហ្នឹងមានព្រលឹងស្ងប់ស្ងៀមល្អហើយក៏ព្យាបាលចិត្តហ្នឹងឲ្យចិត្តហ្នឹងកុំឲ្យឈឺកុំឲ្យចាក់ស្រេះឈឺអីខ្លះឈឺដោយទោសៈមោហៈនោះតែឈឺឯងយោនឹងយកអារម្មណ៍រឿងរ៉ាវក្រៅមកខឹងមកស្អប់មកទោមនោះមកសោមនោះជាប់ជំពាក់សពបែបយ៉ាងអត់ចេះដោះស្រាយអញ្ចឹងសតិប្បដ្ឋានហ្នឹងទៅដោះស្រាយឲ្យចិត្តហ្នឹងរួចពីចំណងឲ្យចិត្តហ្នឹងចេញផុតពីភ្លើងគឺទោសៈឲ្យចិត្តហ្នឹងចេញពីវាំងននខ្មៅងងឹតគឺអវិជ្ជាមោហៈហ្នឹងឯងចេញមករកពន្លឺភ្លឺស្វាងគឺសតិប្បដ្ឋាននេះនឹងអញ្ចឹងញាតិញោមមើលឃើញដោយខ្លួនឯងចិត្តកំពុងគិតយ៉ាងណាយ៉ាងណាក៏សូមពិចារណាឲ្យពិនិត្យមើលដោយមានសតិហ្នឹងជាគ្រឿងរលឹកដឹងតាន់អញ្ចឹងមានព្រះប្រាជ្ញាញាណព្រះសម្មាសម្ពុទ្ធប្រគល់ឲ្យញោមទាំងអស់គ្នាហើយសតិប្បដ្ឋានទាំង4ហ្នឹងដែលយើងពោលមកហ្នឹងឲ្យយើងពិចារណារឿយៗហើយដល់ទី4ទី4ហ្នឹងទីបញ្ចប់គឺធម្មានុបស្សនាសតិប្បដ្ឋានាគឺការតម្កល់សតិពិចារណាឃើញរឿយៗនៅធម៌ក្នុងធម៌ហ្នឹងហើយធម៌ក្នុងធម៌ទីនេះគឺសង្ខេបខ្លីមកងាយធម៌ក្នុងធម៌លោកឲ្យយើងមើលក្នុងកាយយើងហ្នឹងគឺរូបធម៌និងនាមធម៌ធម៌នៅក្នុងធម៌ឃើញទេគឺសធម្មជាតិតាលោកឲ្យយើងមើលចុះរូបធម៌ហ្នឹងយ៉ាងម៉េចរូបធម៌ហ្នឹងធម្មជាតិដែលបច្ច័យប្រជុំតាក់តែងបង្កបង្កើតឡើងឲ្យមានរូបតែអត់មានសភាវៈដឹងទេអត់មានធាតុដឹងទេបានដល់អីរូបយើងនឹងឯងរូបយើងនឹងមានដឹងអីយោដូចគាត់អត់តាហើយរូបយើងដូចនិយាយខាងដើមអញ្ចឹងរូបកាយហ្នឹងវាចេះតែចាស់ហើយព្រោះលក្ខណៈរបស់រូបអត់ដឹងអីទាំងអស់ដូចគាត់អត់ប៉ុន្តែវាចាស់វាទ្រុឌទ្រោមទៅហើយបន្តិចទៅវាបែកធ្លាយដីទៅដោយដីទឹកទៅដោយទឹកខ្យល់ទៅដោយខ្យល់ភ្លើងទៅដោយភ្លើងដីទឹកភ្លើងខ្យល់ហ្នឹងវាបែកធ្លាយទៅហើយយើងក៏នាំគ្នាសន្មតថាស្លាប់ទៅតាមវាបែកធ្លាយទេព្រោះវាចាស់វាក្រំនៅបានវាបែកធ្លាយនឹងរូបហ្នឹងហើយដល់នាមនោះគឺចិត្តអត់នាមធម៌នាមធម៌គឺធម្មជាតិទាំងឡាយដែលបច្ច័យប្រជុំតាក់ឡើងតែងឡើងនឹងអត់មានរូបទេនឹងតែនាមហ្នឹងអត់មានរូបទេតែដឹងមានធាតុសម្រាប់ដឹងនឹងឃើញដឹងនោះគេចិត្តដឹងឲ្យញោមហ្នឹងនាមធម៌ដល់អញ្ចឹងលោកសរុបឲ្យខ្លីមកទាំងរូបទាំងនាមហ្នឹងទាំងរូបធម៌នាមធម៌ហ្នឹងគឺជាធម៌មិនទៀងទេមើលទៅមើលរូបអត់ទៀងទាត់ទេហើយចិត្តគិតហ្នឹងក៏មិនទៀងទាត់ដែរអញ្ចឹងបានលោកឲ្យយើងចិត្តតែព្យាយាមទៅដើម្បីអប់រំបន្ទុំចិត្តហ្នឹងឲ្យកើតបញ្ញារឿយៗទៅទូមានចិត្តរឿយៗទៅចិត្តយើងធាត់ចិត្តយើងមានកម្លាំងដោយអីដោយមានបញ្ញានេះហ៎ហើយមានសទ្ធានឹងមកអត់ជឿនរណាទេខ្លះទេជឿតែសេចក្តីពិតណាដែលកើតឡើងប្រកបកំពុងតែពិសោធន៍ឃើញរឿយៗអូសេចក្តីសុខហ្នឹងមកពីមានសទ្ធាជឿការត្រាស់ដឹងពុទ្ធរបស់ពុទ្ធហើយមកពិសោធន៍មើលដល់ពិសោធន៍នោះឃើញសុខមែនឃើញស្រួលមែនឃើញចិត្តហ្នឹងមានពេលសម្រាកមែនលែងខ្វល់រវល់ដូចមុនទៀតហើយតែបើអត់រៀនសតិប្បដ្ឋាននេះយករូបចាស់ខ្លាំងហើយណាចិត្តហ្នឹងរវល់មិនទៅណាទេអត់ស្គាល់ថារូបនោះវាចាស់ហើយនៅតែចិត្តនោះវាក្មេងអញ្ចឹងចិត្តនោះវាអត់ចេះចាស់ទេចាស់ទៅរូបទេតែបើយើងអប់រំដោយមានសតិប្បដ្ឋានគឺចាស់ទៅដូចគ្នានឹងចិត្តនោះចាស់ខ្លាដោយបញ្ញាហើយដល់រូបចាស់រូបចាស់វាចាស់ចរិយានឹងឯងហើយដល់ពេលចិត្តចាស់ដោយបញ្ញាចាស់ដោយមានសតិប្បដ្ឋានអញ្ចឹងញាតិញោមពិសោធន៍មើលនោះឃើញទេដល់ចាស់ស្មើគ្នាអញ្ចឹងល្អនោះឃើញទេ ដែលរូបចាស់ទៅតែចិត្តនឹងចាស់ទៅដោយបញ្ញានឹងចឹងទទួលស្គាល់នៅអ្វីអ្វីដែលកំពុងកើតប្រកបហើយត្រៀមខ្លួនធ្វើដំណើរទៅមុខទៀតព្រោះអីសេចក្តីស្លាប់នៅចាំរូបខាងមុខនៅរូបហ្នឹងរូបធម៌ហ្នឹងណាញាតិញោមរូបធម៌ហ្នឹងនៅចាំនៅខាងមុខទៀតហើយតែរូបធម៌ហ្នឹងបែកធ្លាយហើយញាតិញោមនឹងនាមធម៌ហ្នឹងទៅរករូបថ្មីទៀតហើយហ្នឹងចឹងបន្តរូបថ្មីទៀតបើមានបុណ្យទៅកាន់សុគតិភពទៅកន្លែងរុងរឿងចម្រើនចឹងទៅឬក៏គ្រប់គ្រាន់អស់កិលេសហើយបានព្រះនិព្វានដែរនឹងចឹងដំណើរហ្នឹងលោកចង្អុលប្រាប់យើងហើយអស់ហើយនឹងចឹងចឹងយើងត្រៀមខ្លួននៅឡូវហ្នឹងដោយរូបយើងហ្នឹងវាមិនថិតថេរផងចឹងខំប្រឹងប្រែងចម្រើនសតិប្បដ្ឋានហ្នឹងឲ្យមានបញ្ញាចាស់ខ្លាឲ្យហើយនឹងកុំឲ្យភ្លេចមុខភ្លេចក្រោយកុំឲ្យតក់ស្លុតកុំឲ្យវង្វេងនឹងឲ្យមានសភាពនឹងនៅមានបញ្ញាពិចារណាទៅរឿយរឿយមិនភ្លេចស្មារតីអញ្ចឹងនេះហើយគឺលោកបានប្រាប់យើងថានឹងធម៌ប្រព្រឹត្តទៅបានល្អនឹងធម៌ក្នុងធម៌នឹងពិសេសណាស់នឹងធម៌នឹងឯងរមែងរក្សាបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រកដីបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រកដីរមែងនាំមកនូវសេចក្តីសុខនេះជាអានិសង្សរបស់បុគ្គលអ្នកប្រព្រឹត្តធម៌ហើយបុគ្គលអ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុក្ខក្តីឡើយធម៌ក្នុងធម៌អស្ចារ្យញាតិញោមចិត្តណាចឹងសូមភាវនាចម្រើនចម្រើននឹងតាមឃើញនៅក្នុងកាយឃើញកាយក្នុងកាយឃើញវេទនាក្នុងវេទនាឃើញក្នុងចិត្តឃើញចិត្តក្នុងចិត្តនិងឃើញធម៌ក្នុងធម៌ឲ្យបានជាច្បាស់នឹងដូចបានអធិប្បាយមកឃើញថាសង្ខេបខ្លីមានត្រឹមតែធម៌ក្នុងធម៌ទាំងរូបធម៌និងនាមធម៌តែប៉ុណ្ណោះហើយក៏ស្ថិតនៅធ្លាក់នៅក្នុងសាមញ្ញលក្ខណៈធម៌ទាំង3និងទីប្រជុំចុះមកធម៌ទាំងអស់នឹងមកចូលក្នុងសាមញ្ញលក្ខណៈធម៌ទាំង3គឺមានទូទៅអត់រើសមុខសាមញ្ញលក្ខណៈហ្នឹងលក្ខណៈស្មើទូទៅអត់រើសមុខទេគឺអនិច្ចានិងរូបធម៌នាមធម៌ហ្នឹងគឺប្រែប្រួលមិនថិតថេរទេនាមរូបាំងអនិច្ចំនាមរូបធម៌នាមធម៌រូបធម៌ហ្នឹងវាទុកនឹងទ្រាំនៅអត់យូរបានទេទ្រាំនៅមិនបានទេវាបែកធ្លាយវារលត់ទៅអស់ទៅនាមរូបាំងអនត្តានាមរូបនេះឯងមិនមានខ្លួនមិនមានប្រាណមិនមានសត្វមានបុគ្គលឡើយព្រះសាស្តាបរមគ្រូលោកទ្រង់ត្រាស់សម្ដែងបញ្ជាក់ចុងក្រោយទៀតថាអេហេមៈមៈអេហេអេសោមៈស្មិនអេសោអត្តាទេអេវមេតាំងយថាភូតាំងសម្មបញ្ញយៈតថាពៈអ្នកទាំងឡាយកូនតថាគតគួរក៏បីដឹងឲ្យបានច្បាស់ថានាមធម៌រូបធម៌នេះមិនមែនជាខ្លួនអញនាមធម៌រូបធម៌នេះមិនមែនជាអញនាមធម៌រូបធម៌នេះមិនមែនជាខ្លួនរបស់អញឡើយអ្នកឃើញជាក់ច្បាស់យ៉ាងនេះឃើញចិត្តរបស់អ្នកកាន់តែបរិសុទ្ធទៅបរិសុទ្ធទៅមិនបានជាប់ជំពាក់ដោយការឃើញក្នុងកាយវេទនាចិត្តនិងធម៌នេះទេគឺចិត្តនឹងប្រព្រឹត្តទៅមានតែបញ្ញាសុទ្ធសុទ្ធឃើញជាក់ច្បាស់និងចិត្តនឹងលោតរត់ចេញអំពីកិលេសនៅកំចាត់បងនៅកិលេសចោលបានដោយអាតាបិជាយាមដុតកំឡោចរឿយរឿយអញ្ចឹងសូមបានយល់ហើយធ្វើការឆ្លុះបញ្ចាំងពិនិត្យមើលនិងពិសោធន៍មើលនៅធម៌ក្នុងធម៌ឲ្យបានជាក់ច្បាស់ដូចបានអធិប្បាយមកនេះដោយសេចក្តីមិនធ្វេសប្រហែសនិងដោយសេចក្តីស្ងប់ស្ងាត់ទាំងអស់គ្នារបស់ខ្លួនអនត្តាធម៌នេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធម៌សម្រាប់ត្រកូលតែមួយមួយក៏មិនមែនទេអនត្តាធម៌នេះជាធម៌សម្រាប់មនុស្សសត្វព្រមទាំងទេវតាមាព្រមទាំងអង្គគ្រប់រូបរូបមានសេចក្តីប្រៀបធៀបដូចដុំនៃពពុះទឹកវេទនាមានសេចក្តីប្រៀបធៀបនឹងក្រពេញទឹកដែលប៉ោងឡើងព្រួយព្រួយសញ្ញាមានសេចក្តីប្រៀបធៀបនឹងថ្ងៃបណ្ដើកូន សង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមចេកវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកលមាយាសេចក្តីប្រៀបធៀបនៃខណ្ឌទាំង5នេះគឺព្រះសម្ពុទ្ធមានផៅពងដ៏ខ្ពង់ខ្ពស់ដូចជាព្រះអាទិត្យព្រះអង្គទ្រង់សំដែងហើយកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានគង្វាលគោគៀងគោទាំងឡាយទៅកាន់ទីគោចរដោយអាជ្ញាគឺដំបងឬរំពាត់យ៉ាងណាមិញចរីគឺសេចក្តីទ្រុឌទ្រោមក្រំគ្រានិងម៉ែចរីគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯងអាយុក្តីភ្លើងធាតុក្តីវិញ្ញាណក្តីតែងលះបង់កាយនេះទៅកាលណាហើយកាយនេះក៏ដល់នៅសេចក្តីមិនគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសម្បែងបានឡើយគេតែងនាំយកទៅចោលឲ្យដេកសង្កត់នៅលើផែនដីក្នុងកាលនោះឯងដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែធ្លាក់ទៅសោយទុកក្នុងនរកចំណែកខាងអ្នកធ្វើបុណ្យហើយឡើងទៅកាន់សុគតិភពព្រោះហេតុដូច្នោះហើយសាធុជនអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជានិច្ចគឺខ្លួនត្រូវកសាងសន្សំគ្រាន់នឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយតែជាទីពឹងពុំអ្នករបស់សត្វទាំងឡាយក្នុងបរលោកសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងនិងវិនិច្ឆ័យទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលោកតែរលត់នៅសង្ខារទាំងឡាយនោះឲ្យទៅបាននៅសេចក្តីសងគ្រប់យ៉ាងអកតវេបសន្នានាអកេធម្មវិជ្ជាតាំងអកេពុទ្ធហេវសន្នានាងតខណយេអនុត្តរេអកេធមេបសន្នានាងវិរិយគូបសមេសុខេអកេសង្ខេបសន្នានាងបញ្ញខេតេអនុត្តរេអកេស្មងទានាងតតតអកេអងបញ្ញបវត្តតេអកេអាយុចវណ្ណោចយសោកតិសុខាងពលំបុណ្យដល់ប្រសើររមែងចម្រើនអាយុដល់ប្រសើរផងសម្ពលកាយដល់ប្រសើរផលយុស័កដល់ប្រសើរផលគេឈ្មោះដល់ប្រសើរផងសេចក្តីសុខដល់ប្រសើរផងកម្លាំងដល់ប្រសើរផងរមែងចម្រើនដល់ជនទាំងឡាយដែលដឹងច្បាស់ដោយធម៌ដល់ប្រសើរដែលជាអ្នកជ្រះថ្លាក្នុងវត្ថុដល់ប្រសើរដោយពិតដែលជ្រះថ្លាក្នុងព្រះពុទ្ធជាបុគ្គលដល់ប្រសើរលើលោកជាតក្កិណាយបុគ្គលរកអ្នកឯណាមួយឲ្យស្មើនឹងព្រះអង្គគ្មានដែលជ្រះថ្លាក្នុងព្រះធម៌ដល់ប្រសើរជាធម៌រងាប់បងនៅរាគាទីកិលេសជាធម៌នាំមកនៅសេចក្តីសុខដល់អ្នកប្រតិបត្តិដែលជ្រះថ្លាក្នុងព្រះសង្ឃដល់ប្រសើរជាស្រែបុណ្យរកស្រែបុណ្យអទានឲ្យក្រៃលែងជាងគ្មានដែលជាអ្នកឲ្យនៅទានដល់បុគ្គលដល់ប្រសើរអកេសតិតាមេភាវិអកថាមសមាហេតោបុគ្គលមានប្រាជ្ញាដែលមានចិត្តតម្កល់ទៅក្នុងធម៌ដល់ប្រសើរហើយជាអ្នកឲ្យនៅទានដល់បុគ្គលដល់ប្រសើរទេវភូតោមនុស្សសាវីអកេបតោបមោតតេតែនឹងបានទៅហើយជាទេវតាឬមនុស្សបរមេបានដល់នៅភាវៈជាអ្នកប្រសើរហើយរីករាយសប្បាយទេអដ្ឋលាធាសុគិតាវិរុលាពុទ្ធសាសនារោគីសុខេតាហោតសហសពេញាតិភិអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះ ចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសទ្ធាចនគាថាសទ្ធមត្ថសទ្ធមត្ថទសទ្ធមត្ថអ៊ីទាំងផលាំងអេតាស្មង្រតនតយស្មង្សម្បសាតនិចេតសោសូមផលនិចេតជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចលោកបានសម្ដែងប្រាប់យើងអាការចម្រើនសតិប្បដ្ឋានគឺមានសតិរលឹកដល់តនបច្ចុប្បន្នមិនភ្លេចស្មារតីទោះបីកម្រើទោះបីធ្វើឥរិយាបថវាដើរឈរអង្គុយឬក៏នៅស្ងៀមគឺលោកបានប្រាប់យើងថាសតិប្បដ្ឋានគឺការតម្កល់សតិរលឹកដឹងរឿយរឿយនៅក្នុងបច្ចុប្បន្នជានិច្ចមិនភ្លេចមិនវង្វេងស្មារតីឡើយគ្រប់សកម្មភាពនិងគ្រប់ឥរិយាបថនិងគ្រប់ការនៅស្ងៀមនិងឥឡូវកំពុងមានសតិស្មារតីរលឹកដឹងកំពុងអង្គុយនិងកំពុងអង្គុយសង្ខេបឲ្យខ្លីមកកំពុងអង្គុយមើលឃើញនៅរូបធម៌នាមធម៌រៀនច្រើនមែនយើងបានស្ដាប់អធិប្បាយបរិយាយនឹងច្រើនដល់ចុងខាងក្រៅលោកបានសង្ខេបខ្លីឲ្យយើងងាយយល់ងាយពិសោធន៍និងងាយបដិបត្តិនិងងាយធ្វើតាមឃើញនៅរូបធម៌នាមធម៌ក្នុងធម៌និងប៉ុន្តែក្នុងធម៌រូបធម៌គឺធម៌ដឹងអីទេមានតែរូបនឹងពុកផុយចាក់ពលាត្រុតត្រួតបែកធ្លាយចឹងសំដែងធម៌ទាំងអស់នោះដើម្បីនាមធម៌នាមធម៌ទទួលមាននាមធម៌គឺចាត់ឲ្យចិត្តទទួលស្គាល់ការពិតឲ្យចិត្តប្រែរូបតែធ្លាប់នៅជាមួយកិលេសឲ្យមកកាន់សតិប្បដ្ឋានដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់កែខ្លួនចេញនឹងលេខដេកសង្ងំត្រាំនៅជាមួយកិលេសស្មោករោគជាប់ជំពាក់ក្តៅក្រហល់កាហាយកិលេសនឹងស្មោករោគជាប់ជំពាក់នឹងរាគៈលោភៈនេះឯងធ្វើឲ្យចិត្តនៅក្នុងរណ្ដៅស្មោករោគជាប់ជំពាក់ហើយមោហៈនឹងធ្វើឲ្យចិត្តងងឹតងវេងភ្លេចមុខភ្លេចក្រោយមិនដឹងខុសមិនស្គាល់ត្រូវនឹងហើយទោសៈនេះដេកនៅក្នុងភ្លើងនៅប្រហល់កាហាយនៅប្រហល់កាហាយខ្លួនឯងទៅចងគំនុំគុំគួនអ្នកដទៃនោះចិត្តដឹងខ្លួនខុសអើដេកនៅជាមួយកិលេសយ៉ាងនេះនឹងដល់ដឹងចឹងសតិនោះចូលទៅកេះចូលទៅរំលឹកចូលទៅដាស់តឿនឬដោយគុណចាស់ញាតិញោមមករៀនដោយសតិនោះចូលទៅកេះចូលទៅទាញមកកុំឲ្យដេកនៅជាមួយកិលេសយូរពេកទៅញាក់ចឹងពេលខ្លះយ៉ាប់តែពិបាកដែរព្រោះមានអាតាបៃនេះដេកដើរឈរសិតតែពេញពេញមកតែឥឡូវយើងធ្វើបានតែធ្វើបានទៅយល់ដោយយល់ទៅឃើញធម៌ច្បាស់បិទញាតិញោមមួយចុះនេះហើយដែលលោកហៅយើងឲ្យមកធ្វើសកម្មភាពនឹងដើរជាក្រមក្តីអង្គុយក្តីស្ដាប់ធម៌ដើរស្ដាប់ធម៌ក្តីអង្គុយស្ដាប់ធម៌ក្តីដើម្បីអារាធនាព្រះធម៌គ្រប់ច្រកល្ហកដើម្បីឲ្យចូលទៅដល់ចិត្តនឹងដល់ចឹងទៅចិត្តក៏ព្រមល្មមប្រព្រឹត្តទៅ ហើយចឹងទៅញោមក៏កើតសទ្ធាជ្រះថ្លានឹងគឺខំពេលទំនេរខ្លះពីការងារក៏រត់មកដើម្បីដល់ប្រាប់ស្ដាប់ហើយធ្វើការពិចារណាអប់រំជីវិតរៀងរៀងខ្លួននេះហើយមើលទៅឃើញតែធម៌ហ្នឹងញាតិញោមធម៌នឹងទៅមកចឹងហើយបានជាខ្ញុំកណាត់គាត់ព្យាយាមនិយាយច្រើនតិចដើម្បីឲ្យញោមញោមខ្លះនេះក៏ភ្លេចគឺតចាំបានแล้วហើយយើងស្ដាប់ហើយយើងសោចុះធម៌នោះនិយមធម៌សទ្ធាក៏ជាធម៌ដែរគឺជានាមធម៌មកញ៉ាំចិត្តយើងនឹងឲ្យជឿឲ្យជឿជាក់ហើយក៏រុញច្រានមកឧស្សាហ៍អាតាបិព្យាយាមរហូតនឹងសរិទ្ធធម៌កម្លាំងធម៌កម្លាំងសទ្ធាជឿខ្លាំងកម្លាំងវិរិយៈព្យាយាមមកកម្លាំងសតិរលឹកដឹងតកម្លាំងសមាធិបង្កចិត្តនឹងល្អល្អកម្លាំងបញ្ញាដឹងខុសដឹងត្រូវដឹងរូបធម៌រូបធម៌កើតហើយរលត់បាត់ទៅវិញជាធម្មតាយូរមួយចុះនឹងយូរមួយចុះចឹងសំដែងរឿយរឿយនេះដើម្បីទូមាននាមធម៌ទេព្រមរូបធម៌តែមួយហ្នឹងនឹងកំពុងស្នាក់នៅហ្នឹងតាំងនៅបានដើម្បីឲ្យចិត្តទទួលស្គាល់ញាតិញោមដើម្បីឲ្យនាមធម៌គឺចិត្តហ្នឹងនឹងទទួលស្គាល់ថារូបហ្នឹងមិនមែនជារបស់អ្នកទេព្រោះអ្នកឯងទៅប្រកាន់ទៅវិជាថាកុំឲ្យចាស់ឬក៏ឈឺយ៉ាងណាគេមិនស្ដាប់ទេនឹងដល់ឥឡូវចិត្តហ្នឹងគាត់ទទួលហើយគាត់ទទួលដឹងว่าអ្នកប្រកាន់ដូចមុនគេដែរមុនគឺកិលេសដែរកិលេសទីខ្លះលោភៈទិដ្ឋិមានអ្នកនេះទៅយល់ខុសទៅដល់ទីប្រកាន់របស់គេតែនៅយល់ត្រូវហើយរូបនេះប្រណរូបធម៌តាចាក់គ្រប់គ្រប់ប្រគ្នាទៅហើយនៃទឹកភ្លើងចោលនឹងដល់ពេលសំដែងញឹកញឹកនេះសិតជានាមធម៌ទូនេះដើម្បីឲ្យចិត្តនឹងកងឡើងដោយកម្លាំងនៃសេចក្តីព្យាយាមមកលើកធម៌យកពិចារណារឿយៗញាតិញោមបានធម៌នេះយកទៅនឹងបម្រើកិច្ចការងារក្នុងជីវិតប្រចាំថ្ងៃនេះដោយឈរអង្គុយប្រធមកាលនៅជាមួយគ្រប់ឥរិយាបថនឹងយើងមកហាត់ណាមកវឹកវើមកធ្វើលំហាត់ដើម្បីឲ្យធម៌នៅស៊ាំជាមួយក្នុងជីវិតរបស់យើងជាប់ជានិច្ចគ្រប់នឹងហើយចេញចូលនឹងធម៌នឹងគឺបុគ្គលបរមគ្រូរបស់យើងលោកបានសម្ដែងប្រាប់ថានឹងហើយកូនតថាគតកំពុងតែបដិបត្តិធម៌កំពុងតែចម្រើននិងអប់រំទូមានចិត្តនឹងឲ្យចិត្តកើតប្រាជ្ញាបន្តិចម្ដងបន្តិចម្ដងដល់អញ្ចឹងទៅឈ្មោះថាជាអ្នកប្រព្រឹត្តធម៌ហើយនឹងអញ្ចឹងខំព្យាយាមតទៅមុខទៀតនឹងដោយលោកបានសម្ដែងប្រាប់នៅក្នុងទីចំពោះមុខយើងឲ្យយើងទាំងអស់គ្នាមានសទ្ធាហើយស្ដាប់ហើយយកចិត្តទុកដាក់បដិបត្តិបន្តទៀតថាធម្មោហវិរកតិធម្មចារីធម៌នឹងឯងរមែងរក្សាបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រភេទដូច្នេះញាតិញោមស្ដាប់រួចហើយពិចារណាសតិរលឹកដឹងរឿយរឿយអប់រំទូមានចិត្តរឿយរឿយឃើញប្រធមនឹងរក្សាបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រភេទធម្មោសុចិន្នោសុខមាមហាទេធម៌ដែលបុគ្គលបដិបត្តិចម្រើនល្អហើយរមែងនាំសេចក្តីសុខមកបុគ្គលហើយញាតិញោមមើលដើរអង្គុយហត់ក៏ពិតដែរនឹងធ្វើដោយកម្លាំងព្យាយាមខ្លាំងនឹងដើរ1ម៉ោងអង្គុយ1ម៉ោងមានការហត់នឿយខ្លាំងក៏ប៉ុន្តែយ៉ាងម៉េចក៏ប៉ុន្តែការបដិបត្តិធម៌ឃើញថាប្រតិបត្តិល្អហើយសេចក្តីសុខនឹងមកឲ្យធូរស្បើយក្នុងចិត្តនេះធូរស្បើយបន្តិចម្ដងបន្តិចម្ដងនេះហើយលោកប្រាប់យើងធម្មោសុចិន្នោសុខមាមហាទេនៅប្រធមដែលអ្នកកំពុងប្រតិបត្តិហ្នឹងសុចិន្នោកំពុងសន្សំសុខសុខល្អចិន្នោសន្សំសន្សំបន្តិចម្ដងបន្តិចម្ដងបដិបត្តិបន្តិចម្ដងបន្តិចម្ដង បានហើយសុខាវហង្រមែងនាំមកនូវសេចក្តីសុខអេសានិសង្សោធម្មេសុចន្នេអេសានិសង្សោធម្មេសុចន្នេនេះឯងអេសានិសង្សោនេះឯងជាអានិសង្សនេះឯងជាអានិសង្សអានិសង្សេនោះគឺជាអានិសង្សនេះអេអេតាំងនេះដល់ទៅជាអេសានិសង្សោអេសាតែនេះនិសង្សោតែអានិសង្សអេសានិសង្សោធម្មេសុចន្នេនេះឯងជាអានិសង្សរបស់បុគ្គលអ្នកប្រព្រឹត្តធម៌ធម្មេសុចន្នេរបស់បុគ្គលអ្នកប្រព្រឹត្តធម៌ចឹងមានន័យថាញាតិញោមកំពុងប្រព្រឹត្តធម៌នឹងបើកំពុងប្រព្រឹត្តធម៌ហើយគឺរមែងបានអានិសង្សអានិសង្សគឺសេចក្តីសុខតែងឲ្យផលមកបន្តិចម្ដងបន្តិចម្ដងចំពោះអ្នកបដិបត្តិធម៌អ្នកបដិបត្តិធម៌ឃើញអានិសង្សខ្លួនឯងបន្តិចម្ដងបន្តិចម្ដងអ្នកទុក្ខតង្កេតតិធម្មចារីបុគ្គលអ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុក្ខតិគឺអបាយភូមិប្រែតនរកទេរឆានអសុរកាយឡើយនេះលោកបានបំភ្លឺយ៉ាងច្បាស់ព្រោះហេតុអីព្រោះហេតុដែលអ្នកប្រព្រឹត្តធម៌គេកំពុងតែជំរះចិត្តរបស់គេគេកំពុងតែបន្សាបន្សាត់បន្កំចាត់នៅគ្រឿងកិលេសសៅមងនៃចិត្តរបស់គេរឿយៗដូចញោមបានធ្វើនៅចិត្តតានុបស្សនាមើលឃើញចិត្តរឿយៗជំរះនៅគ្រឿងកិលេសសៅមងបណ្ដាបណ្ដាបានន័យថាជំរះនៅនរកប្រែទេរឆានអសុរកាយបណ្ដាបណ្ដាចុះនរកនោះស្អីទៅប្រែនោះស្អីទៅអសុរកាយយ៉ាងម៉េចទៅជំរះនៅធម៌ដែលកើតពីប្រែគឺលោភៈលោភៈដែលជាប់ស្អិតជាប់ជំពាក់គឺអ្នកចម្រើនសតិប្បដ្ឋានកំពុងសម្អាតកំពុងជំរះនិងកំពុងកាត់ដាច់នឹងអវិជ្ជានេះការជាប់ជំពាក់បន្តិចម្ដងបន្តិចម្ដងនោះគឺជាចិត្តរបស់ប្រែជំរះចិត្តប្រែទាំងអស់និងទោសៈនិរូបតែជាប់តែខឹងធ្លាប់តែមួម៉ៅធ្លាប់តែប្រកាន់ធ្លាប់តែឆ្លោះតបតែឯងហើយលោកដឹងខុសដឹងទោសក៏លះនៅចោលបន្តិចម្ដងបន្តិចម្ដងតាមរយៈការបដិបត្តិចិត្តតានុបស្សនាមើលឃើញទោសកំហុសសម្អាតចោលបន្តិចម្ដងបន្តិចម្ដងនឹងហើយចំណែកខាងទេរឆាននិងអសុរកាយដែលជាចិត្តពេញពោទៅដោយងងមោហៈមិនដឹងខុសត្រូវនឹងអញ្ចឹងកំពុងតែសម្អាតចោលដោយអិសតិរលឹកដឹងមិនភ្លេចដឹងតនដឹងសពដឹងគ្រប់អាតាបេព្យាយាមជំរះបុកផ្ទះកិលេសទាំងអស់នោះចោលបន្តិចម្ដងបន្តិចម្ដងហេតុដូច្នេះហើយបានប្រពុតបរមគ្រូលោកទ្រង់សាអ្នកទុក្ខតង្កេចតិធម្មចារីបុគ្គលអ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុក្ខតិគឺមិនទៅអបាយភូមិមានប្រែតិរិឆានអសុរកាយនោះឡើយនេះលោកបំភ្លឺប្រាប់ដល់អ្នកបដិបត្តិធម៌ឲ្យអបអរសាទរឲ្យរីករាយក្នុងធម៌ឲ្យមានការសប្បាយនៅក្នុងធម៌ជានិច្ចនិងអំណះដល់ទៅមុខទៀតនឹងបានទៅកាន់សុគតិមិនខាននេះលោកប្រាប់យើងចំពោះបុគ្គលអ្នកប្រព្រឹត្តធម៌ចឹងក្នុងពាក្យថានឹងលោកបានសម្ដែងប្រាប់យើងដល់យើងទាំងអស់គ្នាអ្នកបដិបត្តិធម៌ដែលកំពុងបដិបត្តិនេះគឺលោកបានសម្ដែងថាធម៌នឹងឯងរមែងរក្សាបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រក្តីបុគ្គលអ្នកប្រព្រឹត្តធម៌នឹងបានល្អហើយសន្សំល្អហើយរមែងនាំមកនូវសេចក្តីសុខនេះឯងជាអានិសង្សរបស់បុគ្គលអ្នកប្រព្រឹត្តធម៌បុគ្គលអ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុក្ខតិគឺអបាយភូមិប្រែនរូបតិរិឆានអសុរកាយឡើយនេះគឺបុគ្គលប្រព្រឹត្តធម៌ជាប្រក្តីអញ្ចឹងលោកបានសម្ដែងប្រាប់យើងនៅធម្មានុបស្សនាទេខណ្ឌគឺការបង្កល់សតិពិចារណាគឺរឿយរឿយនៅធម៌ក្នុងធម៌សម្អាតនៅគ្រឿងកិលេសសៅមងតែចិត្តមានបន្តិចនោះយ៉ាងណាយ៉ាងណានោះព្រឹកធម៌សម្អាតបន្តិចម្ដងបន្តិចម្ដងដោយកម្លាំងនៃអាតាបេព្យាយាមមកដោយកម្លាំងសម្ពជាលោកដឹងសពដឹងគ្រប់ដោយកម្លាំងសតិមារលឹករលឹករឿយរឿយមិនភ្លេចទាំងនៅស្ងៀមក្តីទាំងធ្វើអេរិយាបថក្តីទាំងដេកដើរឈរអង្គុយក្តី ទាំងសកម្មភាពអ្វីអ្វីទាំងអស់ក្នុងជីវិតប្រចាំថ្ងៃក្តីគឺមានសតិជាគ្រឿងរលឹកក្នុងពេលបច្ចុប្បន្នមិនភ្លេចមិនវង្វេងនេះគឺជាចំណុចសំខាន់ដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងអស់ព្យាយាមចម្រើនឲ្យបានជាក់ច្បាស់នៅធម៌ក្នុងធម៌ដូចបានអធិប្បាយមកនេះដោយសេចក្តីមិនធ្វេសប្រហែសរបស់ខ្លួនអនត្តាធម៌នេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធម៌សម្រាប់ត្រកូលតែមួយមួយក៏មិនមែនទេអនត្តាធម៌នេះជាធម៌សម្រាប់មនុស្សសត្វព្រមទាំងទេវតាមាព្រមទាំងអង្គគ្រប់រូបរូបមានសេចក្តីប្រៀបធៀបដូចដុំនៃពពុះទឹកវេទនាមានសេចក្តីប្រៀបធៀបនឹងក្រពេញទឹកដែលប៉ោងឡើងព្រួយព្រួយសញ្ញាមានសេចក្តីប្រៀបធៀបនឹងថ្ងៃបណ្ដើកូនសង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមចេកវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកលមាយាសេចក្តីប្រៀបធៀបនៃខណ្ឌទាំង5នេះគឺព្រះសម្ពុទ្ធមានផៅពងដ៏ខ្ពង់ខ្ពស់ដូចជាព្រះអាទិត្យព្រះអង្គទ្រង់សំដែងហើយកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់ចោលក៏នឹងទេចង្កត់នៅលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានគង្វាលគោគៀងគោទាំងឡាយទៅកាន់ទីគោចរដោយអាជ្ញាគឺដំបងឬរំពាត់យ៉ាងណាមិញចរីគឺសេចក្តីទ្រុឌទ្រោមក្រំគ្រានិងម៉ែចរីគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯងអាយុក្តីភ្លើងធាក្តីវិញ្ញាណក្តីតែងលះបង់កាយនេះទៅកាលណាហើយកាយនេះក៏ដល់នៅសេចក្តីមិនគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសម្បែងបានឡើយគេតែងនាំយកទៅចោលឲ្យដេកសង្កត់នៅលើផែនដីក្នុងកាលនោះឯងដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែធ្លាក់ទៅសោយទុកក្នុងនរកចំណែកខាងអ្នកធ្វើបុណ្យហើយឡើងទៅកាន់សុគតិភពព្រោះហេតុដូច្នោះហើយសាធុជនអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជានិច្ចគឺខ្លួនត្រូវកសាងសន្សំគ្រាន់នឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយតែជាទីពឹងភូមិអ្នករបស់សត្វទាំងឡាយក្នុងបរលោកសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងនិងវិនិច្ឆ័យទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលោកតែរលត់នៅសង្ខារទាំងឡាយនោះឲ្យទៅបាននៅសេចក្តីសងគ្រប់យ៉ាងអកតវេបសន្នានាអកេធម្មវិជ្ជាតាំងអកេពុទ្ធហេវសន្នានាងតេខណយេអនុត្តរេអកេធមេបសន្នានាងវិរិយគូបសមេសុខេអកេសង្ខេបសន្នានាងបញ្ញខេតេអនុត្តរេអកេស្មន្ទានាងតតតអកេអងបញ្ញបវត្តតេអកេអាយុចវណ្ណោចយសោកតិសុខាងពលៈបុណ្យដល់ប្រសើររមែងចម្រើនអាយុដល់ប្រសើរផងសម្ពលកាយដល់ប្រសើរផលយុស័កដល់ប្រសើរផលគេឈ្មោះដល់ប្រសើរផងសេចក្តីសុខដល់ប្រសើរផងកម្លាំងដល់ប្រសើរផងរមែងចម្រើនដល់ជនទាំងឡាយដែលដឹងច្បាស់នៅធម៌ដល់ប្រសើរដែលជា ជាអ្នកជ្រះថ្លាក្នុងវត្ថុដ៏ប្រសើរដោយពិតដែលជ្រះថ្លាក្នុងព្រះពុទ្ធជាបុគ្គលដ៏ប្រសើរលើលោកជាតក្កិណាយបុគ្គលរកអ្នកឯណាមួយឲ្យស្មើនឹងព្រះអង្គគ្មានដែលជ្រះថ្លាក្នុងព្រះធម៌ដ៏ប្រសើរជាធម៌រងាប់បងនៅរាគាទីកិលេសជាធម៌នាំមកនៅសេចក្តីសុខដល់អ្នកប្រតិបត្តិដែលជ្រះថ្លាក្នុងព្រះសង្ឃដ៏ប្រសើរជាស្រែបុណ្យរកស្រែបុណ្យអាទានឲ្យក្រៃលែងជាងគ្មានដែលជាអ្នកឲ្យនៅទានដល់បុគ្គលដ៏ប្រសើរអកេសតិតាមេភាវិអកថាមសមាហេតោបុគ្គលមានប្រាជ្ញាដែលមានចិត្តតម្កល់ទុកក្នុងធម៌ដ៏ប្រសើរហើយជាអ្នកឲ្យនៅទានដល់បុគ្គលដ៏ប្រសើរទេវភូតោមនុស្សវិអកេបតោបមោតតេតែនឹងបានទៅហើយជាទេវតាឬមនុស្សបរមេបានដល់នៅភាវៈជាអ្នកប្រសើរហើយរីករាយសប្បាយទេអត្តលទាសុគិតាវិរុលហាពុទ្ធសាសនារោគីសុខិតាហោតសហសពេញាតិភិអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសទ្ធាចនគាថាសទ្ធមត្ថសទ្ធមត្ថធុសទ្ធមត្ថុអ៊ីទាំងផលាំងអេតាស្មង្រតនតយស្មង្សម្បសាតនិចេតសោសូមផលនិចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេច